សិរីមង្គលមែនតើសម្រាប់កូនកំមុំយ៉ាសកាមិនថានៅដល់ទីណាក៏ម្ចាស់ brand រុករតតែឃើញដែរអាយ៉ាមកបែបឈុតធំតែម្ដងសម្រាប់កូនកំមុំយ៉ាសកាដែលប្រឹងបំបុកថែស្បែកដើម្បីទទួលបានស្បែកសស្អាតទាន់កម្មវិធីប្រើប្រាស់ជាមួយនឹងឈុតយ៉ាសកាសារនេះគឺពិសេសមែនតើមានទាំងម្ចាស់ brand ចូលរួមមានទាំងចំណងដៃមានទាំងកាដូអនុស្សាវរីយ៍ពិសេសគឺម្ចាស់ brand ទៅចូលរួមផ្ទាល់ទៀតមិនថាណាប្រើប្រាស់ជាមួយនឹងលេដែលមានគុណភាពគឺយើងចំណេញច្រើនចំណេញបានទាំងស្បែកដែលមានសុខភាពល្អព្យាបាលទាំងបញ្ហាស្បែកខូចហើយបើសិនជាចង់បំបុកទៅលើការសលះសឆ្វាយឲ្យទាន់ចូលរួមកម្មវិធីចង់បានតម្រងស្បែកចេញមកលះលះផ្អើលគេមករងអីហ្នឹងគឺដឹងតែមិនខកចិត្តទេជាមួយនឹងយ៉ាសកាស្បែកសស្អាតដាច់គេមករងតែម្ដងអូកុំភ្លេចណាប្រើជាមួយនឹងលេយ៉ាសកាហើយកុំភ្លេចទុកសវៈផងព្រោះដោយសារចំណងដៃកូនទៅតាមសវៈកំប៉ុងតែម្ដងអែមខ្លាំងណាស់ប្រើអស់តែ4កំប៉ុងទេម្ចាស់ brand ជូនជាចំណងដៃចំនួន2លានរៀលតែម្ដងអាយ៉ាអាយ៉ាចំណងដៃរបស់យ៉ាសកាកើនឡើងស្រឿតស្រឿតតែម្ដងណាចំណងដៃចាប់ពី2លានរៀលរហូតដល់10000ដុល្លារច្រើនខ្លាំងមែនតើតែម្ដងកូនកំមុំដែលកំពុងតែត្រៀមមកបុកថែស្បែកជាមួយនឹងលេយ៉ាសកាសម្រុកយកស្បែកសលះសឆ្វាច់ឲ្យទាន់កម្មវិធីដើម្បីស្លៀកឈុតប្រពៃណីទៅឲ្យឃើញស្អាតដឹងតែសប្បាយចិត្តតែម្ដងប្រើលេហើយបានស្បែកស្អាតបានស្បែកម៉ត់អត់មានហានិភ័យទៅថ្ងៃក្រោយបានទាំងម្ចាស់ brand មកចូលរួមបានជាវត្ថុអនុស្សាវរីយ៍ហើយចំណងដៃច្រើនទៀតអែមខ្លាំងណាស់ចំណងដៃទាំងដុំទាំងដុំតែម្ដងលុយសុទ្ធតែលៀនលៀនតែម្ដងណា។